យើងហាត់គណនា derivative បន្តទៀតដោយប្រើរូបមន្ត derivative ងាយងាយប៉ុន្តែយើង derivative របស់យើងគេឲ្យនេះជាមានលក្ខណៈរំបាក់បន្តិចderivative គេឲ្យនេះមានភាគច្រើនតែប្រឡងគេឲ្យតម្រង់ជាផលគុណឬតម្រង់ជាផលចៃគេមិនឲ្យ derivative ជាអនុគមតូលដូចដែលយើងសង្ខេបនៅតារាងដែលគេឲ្យមេរៀនមុនទេគឺជាអនុគមដែលច្រើនជាផលគុណឬក៏ផលផលចៃនេះជារូបមន្ត derivative ផលគុណនិង derivative ផលចៃឥឡូវគេឲ្យនេះអនុគមស្អីតែមើលតម្រង់វាតម្រង់នេះជាអនុគម x នេះជាអនុគម x ស្ពោអឺ x x គុណ x ឃើញទេអាថេវា x នេះអឺ x អាថេវាគឺ x នេះជាតម្រង់ផលគុណអញ្ចឹងយើងចង់រក derivative វាយើងមិនអាចរកមួយមួយបានទេគឺយើងប្រើផលគុណអញ្ចឹងយើងតាំងតាំងអុយស្មើនឹង x ទៅ v ស្មើនឹងអឺ x ហើយយើងនឹងប្រើប្រាស់រូបមន្តនេះខ្ញុំតាអុយស្មើនឹង x អុយព្រីមគឺ1បន្ទាប់មកខ្ញុំតាង v ស្មើនឹង x និង v ព្រីមស្មើនឹង x អញ្ចឹងយើងអាចអនុវត្តរូបមន្តនេះតែម្ដងអុយព្រីមគុណនឹង v អុយព្រីមគុណនឹង v 1គុណនឹង x ណាបូក v ព្រីមx គុណនឹង x ណាបានមកដល់ហ្នឹងនេះជារបៀបដែល1គុណនឹង x នៅតែ1ទៅដែរអញ្ចឹងទុកប៉ុណ្ណឹងទៅខ្លះគេយក x ដាក់តាក៏បានខ្លះទុកក៏បានដែរណាអាចយក x ដាក់តាក៏បានដែរទីកន្លែងហ្នឹងឥឡូវខ្ញុំឲ្យអនុគមនេះយើងទៅមើលថានេះជាអនុគមនេះគឺ x អនុគម x អនុគម x derivative វាស្មើនឹង1បានអនុគមនេះអនុគមឡូការីតិកឡូការីតិក derivative គឺ1លើ x នេះជាផលគុណទៀតផលគុណទៀតយើងប្រើរូបមន្តហើយខ្ញុំតាងអីខ្ញុំតាងអុយស្មើនឹង x អុយព្រីមស្មើនឹង1ខ្ញុំតាង v ស្មើនឹងឡូការីតិកឡូនៃពែ x នេះហៅឡូនៃពែ x ឡូនៃពែដែលមានគោលឯគោលអឺនេះឡូនៃពែដែលមានគោលអឺនេះជាឡូនៃពែដែលមានគោលឯគោលអឺមែនលោកទុស្ភារនេះជាលោកនៃពះដែលមានគោលអឺអញ្ចឹង v ព្រីមស្មើនឹង1លើ x អញ្ចឹងខ្ញុំអាចប្រើប្រាស់រូបមន្តផលគុណគឺអុយព្រីម v អុយព្រីម v 1គុណនឹងលោក x បូក v ព្រីម1លើ x គុណនឹង x អញ្ចឹង x សម្រួលដល់សល់1អើខ្ញុំឃើញអនុគមនេះអើកន្លែងនេះកុំឲ្យច្រឡំកុំឲ្យច្រឡំចេះលោក x បូក1អត់មានកដៅទេណាអត់មានកដៅទេគឺលោក x តែប៉ុណ្ណឹងនេះលោក x បូក1ដើម្បីកុំឲ្យច្រឡំបាល់ធៀបដើម្បីកុំឲ្យច្រឡំអើខ្ញុំច្រើនតែឲ្យសរសេរយ៉ាងដាក់មួយនៅពីមុខបើយើងសេរយ៉ាងគឺឡែកច្រឡំហើយលោក x វាមិនមែនលោកកដៅបងនេះណាច្រឡំវាមិនមែនអ្នកថាច្រឡំថានេះលោកអានេះឬមួយផ្សេងទៀតលោកកដៅហ្នឹងសេកណាកដៅគេទៅដាក់ក្នុងកញ្ចក់ x លោក x + 1អាហ្នឹងយើងត្រូវដាក់ក្នុងកញ្ចក់
គាត់ឲ្យគេសេលោកអេបូក1យកល្អយកល្អសេ1បូកលោកអេតើមិនច្រឡំគឺ1ទៅនៅទៅតែ1ទៅបូកលោកអេនៅតែឯងអត់មានចូលច្រឡំចូលគ្នាទេនេះជាអនុគមមួយទៀតដែលយើងមើលអនុគមនេះមានភាគយកភាគយកនេះគឺលោកអេភាគបែគឺអេណានេះជាអនុគមលោកអេណាយើងដឹងទៅទៀត derivative គឺ1លើអេx នេះ derivative គឺស្មើនឹង1ប៉ុន្តែវាជាផលចែកកាលណាផលចែកយើងប្រើរូបមន្តផលចែកពេលនោះយើងតាមឯងខ្ញុំតាមអ៊ុយស្មើនឹងលោក x អ៊ុយព្រីមស្មើ1លើ x v ស្មើនឹង x v ព្រីមស្មើនឹង1អញ្ចឹងខ្ញុំប្រើរូបមន្តនឹងបានហើយរូបមន្តនោះគឺអីអ៊ុយព្រីមអ៊ុយព្រីម v អ៊ុយព្រីម v អ៊ុយព្រីម1លើ x v xសញ្ញាដក v prime ណា v prime គឺ1គុណនឹង log ចឹង x គុណ x នៅសល់1ដកចឹងទុកប៉ុណ្ណឹងតង់សងកាលណាតង់សង rho derivative យើងអត់ចេះទេព្រោះយើងរៀនតង់សងយើងរៀនតែ sin នេះរៀន cos នេះបើវាឲ្យតង់សងយើងសរសេរដូរវាទៅជា x sin នេះទៅ cos នេះចឹងវាតែផលចែកទេវាតែផលចែកទេកាលណាផលចែកយើងតាអីអើខ្ញុំតាងអ៊ុយស្មើនឹង sin x derivative គឺ cos នេះបន្ទាប់មកខ្ញុំតាងអីបន្ទាប់មកខ្ញុំតាង v ស្មើនឹង x ខ្ញុំតាង v ស្មើនឹង cos នេះ x derivative គឺដក sin x ដក sin x ណាសុំតោះដូរកែតម្រូវមែន sin x នេះគឺដក sin x កែដក sin x ដក sin xនេះដូរនេះចេះដក sin x v prime ដក sin x អញ្ចឹងខ្ញុំប្រើ derivative ផលចែកបានហើយគឺអីគឺខ្ញុំប្រើវាគឺ v prime វាតើអី derivative ផលចែកអ៊ុយ prime v សំដៅអ៊ុយ prime v អ៊ុយ prime vអ៊ុយព្រីមគុណនឹង v អ៊ុយព្រីម v នេះកោសគុណកោសកោសគុណកោសវាតើយកកោសការ៉េអញ្ចឹងមកខ្ញុំសេនេះកោសគុណកោសការពិតគេសេអញ្ចឹងសេអញ្ចឹងមិនត្រឹមត្រូវសេអញ្ចឹងគេយល់ថាកោសនេះអីលើការ៉េប៉ានគេសរសេរកាត់សេអញ្ចឹងអញ្ចឹងធ្វើឲ្យច្រឡំកោសការ៉េ x ហ្នឹងកោសការ៉េ x មកពីកោសនេះ a គុណកោសនេះ x សើខ្លះកុំឲ្យច្រឡំcos នេះរបស់មុំ x នេះគឺមួយផ្សេង cos នេះរបស់មុំ x ការ៉េមុំ x ការ៉េជារឿងមួយផ្សេងជារឿងមួយផ្សេងដល់ cos ការ៉េ x នេះ cos ការ៉េ x នេះមើលទៅវាធ្វើឲ្យយើងច្បុកច្បល់ធ្វើយើងច្បុកច្បល់យើងទៅយល់ថានេះវាមកពី cos នេះ x គុណ cos នេះ x បើសេអញ្ចឹងអត់ចេះច្រឡំបើនាំនេះសេអញ្ចឹងអត់ចេះច្រឡំសេ cos នេះ x លើការ៉េអត់ចេះច្រឡំមកវិញយើងខ្ជិលយើងសរសេរកាត់កាលណាសរសេរកាត់ធ្វើឲ្យកូនសិស្សច្បុកច្បល់អញ្ចឹង cos x គុណ cos x វាកោសcos ការ៉េ x v prime ដក sin គុណហ្នឹងណា
ខ្ញុំដាក់ដកស៊ីនអិចគុណដកស៊ីនអិចទៅតែដកអញ្ចឹងដករដកវិទ្យាបូកវាស្មើកូសការ៉េបូកស៊ីនការ៉េអញ្ចឹងកូសការ៉េបូកស៊ីនការ៉េវាមកពី1វា1យើងដឹងរួម1អញ្ចឹងអាចុងក្រោយយើងបាន derivative របស់តង់សងអញ្ចឹង derivative តង់សងមានទម្រង់យ៉ាងម៉េចកាលណាតង់សងជាអនុគម derivative វា derivative នេះ derivative គឺចេះអញ្ចឹងសួរចាំនេះបបាក់ចាំបបាក់ចាំបើយើងបបាក់ចាំយើងបបាក់ចាំយើងចាំតាស៊ីនេះចាំតាស៊ីនេះ derivative កូស៊ីនេះកូស៊ីនេះ derivative តែដកស៊ីនេះហើយតង់សងមិនបាច់ចាំក៏បានយើងប្រើ derivative ផលចែកទៅក៏គឺរូបមុននឹងដែរ